មកឃោសនាពីបញ្ហាថាខ្មោចស្អុយតបខ្មែរអត់មានខ្មោចស្អុយទៅលើដីគេទេព្រោះយើងអត់បានចូលដីណាទេសង្ឃឹមថាប្រជាជនថៃស្វែងរកកូនចៅរបស់ខ្លួនដែលបាត់បង់អាខ្មោចដែលវាស្អុយនៅតាមទួលដែននោះតើវាជាខ្មោចរបស់ណាបើខ្មែរអត់មានបាត់តបទេហើយខ្មែរក៏អត់មានចូលទៅក្នុងដីគេដែរបើថាខ្មោចនៅលើដីណែគឺមានតែណែឃើញបញ្ជូនសារសូម្បីតែ Facebook របស់ខ្ញុំគឺចូលមកខ្ញុំក៏ថាខ្ញុំគឺថាបង្ហោះម្ដងគឺកាលនោះចូលមកមើលច្រើនសិតថាខ្មោចយកមកណោះខាងនេះអត់មានចូលទៅក្នុងដីរបស់ឯងទេអញ្ចឹងទៅខាងថៃទេដែលសូមជូនសារទៅរកកូនរកចៅហើយវាបាត់កូនបាត់ចៅឬអត់ខាងនេះគេរកគេយកមកធ្វើបន់ធ្វើទៀនអស់ហើយ